azang tin hai nang barang bakut khnia yo pien ri ai kru deing rien bakut baramai chmuoy mai sakon nang piak mi uka sak khnyom som tang manovithi chat pat doy sachang tang sacha athit than doch mien doy santara viacha som anchoen tevada phsei phsei nia nia sak ke chak knong tup vi mien than su kia chao kama tang 6 chuan charup pe knong rup paphop krob tang sa allah maha prom som tang teh yak kon thop asoro phop krot nia pech tho os te lấy cái kia có crack mấy đồng chuột đây này. Đừng có nào, lũ sẹo bị lơ mày óng quá nha. Lắc lư, muốn thay đường, lắc lâm nè. ฮะโอ้ครูกระปงเล่นเพลาข้างนอกบ่ติดโอ้ให้ลูกครูเล่นเพลาข้างนอกเด้ดักสนายนั่นน่ะเด้สนายคือฮู้เปลายลูกครูถือเพลาข้างนอกนี่เอาไว้ตอนสมัยกาลฮะตอนสมัยกาลอีกเด้ลูกครูโอ้น่ะดังถ้ายุคนี้เนี่ยเวลาม่อง 10 นึงมีพฤติการณ์อีเด้หรือโอ้ดูจีพฤติการณ์เวิลด์คัพตราวพฤติการณ์เวิลด์คัพไฟนอลจัง លោកគ្រូមានលេងផ្លូវក្នុងដើម្បីជួយដល់អាយដលរបស់លោកគ្រូអូលោកគ្រូជួយខាងណាវិញលោកគ្រូខ្ញុំសងសឹករយៈពេល4-5ឆ្នាំនេះដល់ពេលដែលត្រូវទូទាត់បញ្ជីហើយលោកគ្រូយករ៉ូណាល់ដូពូតូកាល់គឺធានាថាផ្លូវក្នុងនេះអាចជួយឲ្យរ៉ូណាល់ដូឬពូតូកាល់បានពានទទួលបានពានយុគនេះឯងរ៉ូណាល់ដូពូតូកាល់ធ្លាក់អីតើហ៎នៅសល់តែបារាំងនឹងអាចសងទីនទេលោកគ្រូ រុនដោះធ្លាក់ធ្លាក់អីពូតកាល់បាទខំប្រឹងបិទភ្នែកធ្វើសមាធិពី3 អាទិត្យដើម្បីឲ្យអាយដលឡើងជើងតែបើភ្នែកវិញបែរជាអាយដលធ្លាក់ទៅវិញបើសោះតែពីរអញ្ចឹងលោកគ្រូយកមួយណាឡើយពីរប្រទេសអីគេខ្លះអាសងទីននឹងបារាំងអាសងទីននឹងបារាំងមុននឹងគ្រូសម្រេចចិត្តតើប្អូនដឹងទេថាពាក្យមីនឹងម៉ៃសកុនយកប្រទេសមួយណា ពាក្យមីនឹងម៉ៃសកុនយកអាសងទីននឹងគ្រូអាសងទីនបាទអញ្ចឹងមានលោកគ្រូយកប្រាំងបារាំងស៊ូស៊ូគ្រូយកប្រាំងហើយបានយកប្រឆាំងជាមួយនឹងអាយដលលោកគ្រូចង់សាក់បារមីពាក្យមីហើយនឹងម៉ៃសកុនហើយនឹងបារមីគ្រូដូចរៀនតាមមួយណាខ្លាំងជាងយកនេះនឹងត្រូវប្រិទ្ធជំរះបញ្ជីជាមួយគ្នាប្រទេសអាសងទីនហើយនឹងបារាំងបកួតគ្នាយោពៀន រីឯគ្រូដេញរៀនបកួតបារមីជាមួយម៉ៃសកុននឹងពាក្យមីពីវៃមួយមិនអីទេសំខាន់នឹងបារមីដូច្នេះលោកគ្រូមិនអាចនិយាយច្រើនទេទេលោកគ្រូសុំពេលវេលាជំរុញលេងផ្លូវក្នុងឲ្យប្រទេសដែលលោកគ្រូរើសបានជោគជ័យនៅយុគនេះប្រាំងស៊ូស៊ូប្រាំងស៊ូស៊ូខ្ញុំគ្រប់គ្រងលោកគ្រូតែខ្ញុំចាក់ជាមួយបងពាក្យមីទៅចុះ ជ្រងច្រឡងដងភ្នំទេវតាទេវតាដែលស្ថិតនៅនីឋានដែនធរណីទីខ្ពស់ទាបដរាបដល់ភូមិឋានស្រែចំការផ្ទះសំបែងកុតសាលាវិហារទីលំនៅឋានវោមេសនន្តុសុំអញ្ជើញទេវតាមកជុំគ្នាក្នុង